ប្អូននិងមិត្តភក្តិយើងទាំងអស់គ្នាថ្ងៃនេះយើងធ្វើមេរៀនមួយអំពីមាសនៅម៉ោង8 New York Time បានន័យថាម៉ោង8នេះម៉ោង8ល្ងាចនៅ New York Time ហើយទីផ្សារនេះគឺបើកនៅម៉ោងអាស៊ីម៉ោងតូក្យូដូច្នេះនៅម៉ោង15នាទីឆតយើងទៅរកថាតើទីផ្សារនឹងកម្ពស់ណាហើយវាទាបកម្ពស់ណានៅពេលហ្នឹងយើងគូសនៅ15នាទីយើងបន្លយវាចេញមកខាងនេះឆត1នាទីយើងដាក់1នាទីមកពិសេសយើងដាក់1នាទីមកយើងចង់ដឹងថាតើតម្លៃទីផ្សារហ្នឹងវារត់យ៉ាងម៉េចនេះឃើញទេឃើញវារត់ឡើងតែមកដល់លើចុះមកដល់នេះចុះទៀតមកដល់នេះចុះទៀតតែយើងចង់ដឹងថាតើទីផ្សារនេះត្រឡប់ឡើងមកវិញអត់ឬក៏វាបន្តចុះទៅទៀតកាលណាបើវាចុះគឺចុះខ្លាំងដូច្នេះយើងកន្លែងនេះគឺយើងអាចចូល position មួយបានយើងចូលឡើងមកវិញនៅពេលណាដែលវា break market structure នៅកន្លែងនេះដូច្នេះសូមឲ្យបងប្អូនយើងធ្វើលំហាត់នេះជារៀងរាល់ថ្ងៃហើយអង្គុយចាំមើលវាតើវាប្រែប្រួលទៅខាងណានេះគឺយើងកត់សម្គាល់ថា MS នេះគឺថា market structure ឆ្នាំ2025ខែ10ថ្ងៃទី29ដែលយើងធ្វើ chart នេះដូច្នេះសូមឲ្យបងប្អូនយើងទាំងអស់នេះវឹកហាត់ជាបន្តទៅទៀតសូមអរគុណ។